បាទខ្ញុំបាទសូមលំអង្កាយក៏ដូចជាគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់តម្រុយយួនប្រចាំថ្ងៃទី17ពុកម៉ែបងប្អូនអរគ្នាបាទហើយមុនឈានដល់តម្រុយថ្ងៃទី17យើងត្រៀមតតម្រុយខ្លះពីសាមញ្ញសិនពុកម៉ែបងប្អូនអរគ្នាអោះថ្ងៃទី16សាមញ្ញគឺយើងបានចូលបាទចូលអូប៉ែតបាទនៅប៉ុស្តិ៍ A បាទចូលអូប៉ែតប៉ុស្តិ៍ A ហើយត្រែង87 88មក83បាទពីច្រើនមកលេខគូបាទគ្រាប់បាទមានឲ្យបាទ83 88 8គុត87 88បាទ83ស៊ីមកគ្រាប់ខ្ទុយតតម៉ោង6កន្លះបាទពុកម៉ែបងប្អូនដែលគាត់យកទៅកំសាន្តលេងម៉ោង6កន្លះគឺយើងបានចូលហេងទៀតហើយពុកម៉ែបងប្អូនគេចាត់ចូលអូ8 3ប៉ុស្តិ៍បាទ BCD ហើយអូស្ត្រូអត់មានចូលទេបាទក្របធំក៏មានចូលដែរបាទយើងបាន3ប៉ុស្តិ៍ពុកម៉ែបងប្អូនគេបាទតោះអូ8 3ប៉ុស្តិ៍ BCD ហេងហេងតោះហើយអត់មានសំលុបនៅតម្រុយចាស់ចោលបងប្អូនដល់គ្នាណាតោះលុបតម្រុយចាស់ចោលអត់មានដាក់តម្រុយថ្មីផ្ចូលហើយពុកម៉ែបងប្អូនដែលបានអុសឃើញជួយចុច Subscribe អ្នកមួយពុកម៉ែបងប្អូនដល់គ្នាបាទដើម្បីទទួលបាននៅតម្រុយប្រចាំថ្ងៃជាបន្តទៀតណាតោះយើងលុបមួយមួយសិនពុកម៉ែបងប្អូនដល់គ្នាចំណាយពេលមើលបន្តិចទៅបាទវាមិនខាតអីទេតោះហើយជួយចុច like subscribe បើស្ញាក្តឹងអ្នកមួយផងតោះសម្រាប់អុកខ្ទង់នេះបាទ admin ឲ្យអុស0និងអុកកៅបាទអុកពីខ្ទង់អុស0កៅហើយត្រី0យើងមាន06 09កៅយើងមាន97 99តោះចំពោះហេងហេងបាទហើយក្រប3ខ្ទង់យើងមាន890 550អស់530គុណអរគុណច្រើនបាទហេងហេងជម្រាបលាពុកម៉ែបងប្អូនទាំងគ្នាជួបគ្នាវីដេអូក្រោយជាបន្តទៀត bye bye។